វិទ្យាស្ថានខេមអេតបានរៀបចំកម្មវិធីអបអរសាទរនិស្សិតជ័យលាភីឆ្នើមកម្ពុជាចំនួន2រូបដែលទទួលបានជ័យលាភីចំណាត់ថ្នាក់លេខ1ទូទាំងពិភពលោកលើការប្រឡងជាអន្តរជាតិលើមុខវិជ្ជាមូលដ្ឋានគ្រឹះនៃការគ្រប់គ្រងហិរញ្ញវត្ថុនិងមុខវិជ្ជាមូលដ្ឋានគ្រឹះសវនកម្មនៃកម្មវិធីសិក្សាគណនេយ្យករជំនាញ ACCA ក្នុងឆមាសខែមិថុនាឆ្នាំ2024កន្លងទៅនេះពិធីប្រព្រឹត្តទៅក្រោមអធិបតីភាពឯកឧត្តមបណ្ឌិតងីតាយីរដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុប្រធានគណៈកម្មាធិការគ្រប់គ្រងកម្មវិធីសិក្សាគណនេយ្យករជំនាញកម្ពុជាឯកឧត្តមបណ្ឌិតងីតាយីរដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុប្រធានគណៈកម្មាធិការគ្រប់គ្រងកម្មវិធីសិក្សាគណនេយ្យករជំនាញកម្ពុជាប្រធានគណៈកម្មការចោះឈ្មោះនិងសមាជិកភាពក៏បានចូលរួមអបអរសាទរដល់និស្សិតឆ្នើមទាំងពីររូបក៏ដូចជាថ្លែងអំណរគុណដល់លោកខេស៊ីបាដេតនាយកវិទ្យាស្ថានខេមអេតដែលតែងតែចូលរួមក្នុងការអភិវឌ្ឍវិស័យគណនេយ្យនិងសវនកម្មក្នុងប្រទេសកម្ពុជាតាមរយៈការនាំយកនៅកម្មវិធីសញ្ញាបត្រជំនាញអ្នកបច្ចេកទេសផ្នែកគណនេយ្យខេត្តនិងសញ្ញាបត្រអ្នកជំនាញគណនេយ្យ ACCA មកបង្រៀននៅប្រទេសកម្ពុជាក៏ដូចជាប្រឹងប្រែងស្វែងរកនៅសាស្ត្រាចារ្យល្អៗមកពីទូទាំងពិភពលោកមកបង្រៀននិស្សិតកម្ពុជាការចូលរួមនេះបានចូលបង្កើននៅអភិក្រិតភាពក្នុងការរៀបចំរបាយការណ៍ហិរញ្ញវត្ថុនិងការប្រកាសពន្ធពីសំណាក់អង្គភាពនានាក្នុងប្រទេសកម្ពុជាអ្វីដែលធ្វើឲ្យលោកកាន់តែភ្ញាក់ផ្អើលនោះគឺសមត្ថភាពនៃនិស្សិតដែលបញ្ចប់ការសិក្សានៅវិទ្យាស្ថានខេមអេតតែមានភាពទទួលបានជ័យលាភីឆ្នើមក្នុងការប្រឡងអន្តរជាតិនានាតួយ៉ាងដូចជាភាពជោគជ័យរបស់កញ្ញារ៉េតស៊ីវហុងនិងលោកពងធៀបហេងនីពេលនេះវាមិនមែនត្រឹមតែផ្ដល់នៅកិត្តិយសជូនគ្រួសារតែវាក៏បានផ្ដល់នៅកិត្តិយសដល់ធំធេងមិនអាចកាត់ថ្លៃបានជូនប្រទេសកម្ពុជាទាំងមូលជាទីបញ្ចប់ឯកឧត្តមបណ្ឌិតបានសំណូមពរដល់បងប្អូនមេត្តាបន្តយកចិត្តទុកដាក់បន្ថែមទៀតក្នុងការសិក្សារៀនសូត្រនិងអភិវឌ្ឍសមត្ថភាពរបស់ខ្លួនតាមរយៈការស្វែងរកនៅរបបកុំហើយថ្មីដើម្បីរួមចំណែកក្នុងការអភិវឌ្ឍសេដ្ឋកិច្ចក៏ដូចជាវិស័យគណនេយ្យហិរញ្ញវត្ថុនិងសវនកម្មនៅប្រទេសកម្ពុជាគូបញ្ជាក់ផងដែរថាបច្ចុប្បន្នកញ្ញារ៉េតស៊ីវហុងនិងលោកពឹងធៀបហេងគឺជានិស្សិតដែលកំពុងសិក្សាកម្មវិធីបរិញ្ញាបត្រគណនេយ្យនិងហិរញ្ញវត្ថុសញ្ញាបត្រអន្តរជាតិអ្នកបច្ចេកទេសផ្នែកគណនេយ្យខេត្តនៅវិទ្យាស្ថានខេមអេតនិស្សិតទាំងពីររូបបានទទួលពិន្ទុខ្ពស់លើមុខវិជ្ជាមូលដ្ឋានគ្រឹះសវនកម្មនិងលើមុខវិជ្ជាមូលដ្ឋានគ្រឹះនៃការគ្រប់គ្រងហិរញ្ញវត្ថុនៃកម្មវិធីសិក្សាគណនេយ្យករជំនាញ ACCA ក្នុងឆមាសខែមិថុនាឆ្នាំ2024ដោយទទួលបានពិន្ទុខ្ពស់ក្នុងចំណោមនិស្សិតជាច្រើនអ្នកនៅទូទាំងពិភពលោកដែលបានប្រឡងលើមុខវិជ្ជាទាំងពីរនេះវគ្គបណ្ដុះបណ្ដាលលើមុខជំនាញ Apply Local Studio សេវាកម្មសន្តិការនិងផ្សារដែកក្រោមកិច្ចសហប្រតិបត្តិការរវាងវិទ្យាស្ថានពហុបច្ចេកទេសខេត្តពោធិ៍សាត់ជាមួយវិទ្យាស្ថានអភិវឌ្ឍជំនាញខេត្តត្រាតប្រទេសថៃដែលបានដំណើរការអស់រយៈពេល5ថ្ងៃកន្លងមកនេះបានប្រារព្ធពិធីបិទនៅសាលាខេត្តពោធិ៍សាត់ក្រោមអធិបតីភាពលោករុនសារីអភិបាលរងខេត្តនិងលោកស្រីព្រំមង្គលវងប៊ុនហ្វូនាយកវិទ្យាស្ថានអភិវឌ្ឍជំនាញខេត្តត្រាតប្រទេសថៃ
តាមរបាយការណ៍របស់លោកង៉ែតាតនាយកវិទ្យាស្ថានពហុបច្ចេកទេសខេត្តពោធិ៍សាត់ឲ្យដឹងថាវគ្គបណ្ដុះបណ្ដាលរយៈពេល5ថ្ងៃនេះមានសិក្ខាកាមចំនួន60នាក់ក្នុងនោះស្រី31នាក់ទោះបីការសិក្សាមានរយៈពេលខ្លីក៏ពិតមែនប៉ុន្តែប្រកបដោយគុណភាពនិងប្រសិទ្ធភាពខ្ពស់ដោយសារវគ្គនេះមានឧបករណ៍សម្ភារៈគ្រប់គ្រាន់មានការអនុវត្តច្រើនជាងទ្រឹស្ដីហើយលោកគ្រូអ្នកគ្រូរៀបចំផែនការបង្រៀនបែងចែកពេលវេលាច្បាស់លាស់មានវិធីសាស្ត្រក្នុងការផ្ទេរចំណេះដឹងនិងចំណេះធ្វើដែលធ្វើឲ្យសិក្ខាកាមងាយយល់និងឆាប់ចេះលោកបន្តទៀតថាការធ្វើកិច្ចសហប្រតិបត្តិការរវាងកម្ពុជាថៃពិសេសរវាងខេត្តពោធិ៍សាត់និងខេត្តត្រាតនេះពិតជាបានទទួលនូវគុណប្រយោជន៍ដ៏ធំធេងមិនត្រឹមតែវិស័យទេសចរណ៍ប៉ុណ្ណោះទេក៏ប៉ុន្តែទទួលបាននូវអត្ថប្រយោជន៍លើវិស័យការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈផងដែរថ្លែងក្នុងពិធីបិទវគ្គបណ្ដុះបណ្ដាលនេះលោករុនសារីអភិបាលរងតំណាងឯកឧត្តមខុយរីដាអភិបាលខេត្តពោធិ៍សាត់បានមានប្រសាសន៍ថាមុខជំនាញវិជ្ជាជីវៈដែលវិជាស្ថានពហុបច្ចេកទេសខេត្តពោធិ៍សាត់និងវិជាស្ថានអភិវឌ្ឍមុខជំនាញខេត្តត្រាតប្រទេសថៃបានលើកឡើងមកនេះគឺសុទ្ធសឹងតែមុខជំនាញល្អៗដែលប្អូនៗក្មួយៗមានការចាប់អារម្មណ៍ចង់រៀនមិនត្រឹមតែប៉ុណ្ណោះជាមុខជំនាញដែលមានតម្រូវការនៅលើទីផ្សារផងដែរលោកបន្តទៀតថាវិស័យការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈគឺជាវិស័យមួយដែលត្រូវបានយកចិត្តទុកដាក់ពីរាជរដ្ឋាភិបាលនៃកម្ពុជាវិស័យនេះបានជំរុញឲ្យមានការអភិវឌ្ឍផ្នែកវិស័យឯកជននិងបានចូលរួមចំណែកធ្វើឲ្យមានការកើនឡើងនៅកំណើនសេដ្ឋកិច្ចជាតិតាមរយៈកម្លាំងពលកម្មនិងការរីកដុះដាលនៃរោងចក្រសហគ្រាសសិប្បកម្មភោជនីយដ្ឋានសន្តិគមនិងក្រុមហ៊ុនមួយចំនួនទៀតក្នុងនាមអាជ្ញាធរមន្ត្រីរាជការប្រជាពលរដ្ឋក៏ដូចជាវិទ្យាស្ថានលោកគ្រូអ្នកគ្រូនិងសិក្ខាកាមក្នុងខេត្តពោធិ៍សាត់ទាំងមូលសូមថ្លែងអំណរគុណចំពោះថ្នាក់ដឹកនាំខេត្តត្រាតវិទ្យាស្ថានអភិវឌ្ឍមុខជំនាញខេត្តត្រាតក្រសួងការបរទេសថៃដែលបានជួយរៀបចំឲ្យមានដំណើរការវគ្គបណ្ដុះបណ្ដាលនេះឡើងក្នុងគោលបំណងកិច្ចសហប្រតិបត្តិការល្អក្នុងនាមប្រទេសសមាជិកអាស៊ានដូចគ្នាជាមួយគ្នានេះលោករុនសារីបានផ្ដាំផ្ញើដល់សិក្ខាកាមទាំងអស់ដែលបានទទួលចំណេះដឹងនិងជំនាញពីក្នុងវគ្គបណ្ដុះបណ្ដាលនេះទៅត្រូវមានទំនាក់ទំនងល្អជាមួយស្ថាប័នមន្ទីរអង្គភាពនិងវិស័យឯកជននានាដើម្បីរកការងារធ្វើទទួលបានប្រាក់ចំណូលចិញ្ចឹមជីវិតទៅថ្ងៃអនាគតក្នុងឱកាសនោះក៏មានការប្រគល់ជាសញ្ញាបត្របញ្ជាក់ការសិក្សាដល់សិក្ខាកាមទាំង60នាក់ជូនវត្ថុអនុស្សាវរីយ៍ឲ្យគ្នាទៅវិញទៅមកផងដែរទរដ្ឋសនិកជនជាទីគោរពពិធីប្រកបវិញ្ញាបនបត្រសម្គាល់ម្ចាស់អចលនវត្ថុចំនួន 8,424 ក្បាលដីស្មើនឹង 6,066 គ្រួសារក្នុងស្រុកភ្នំស្រួចឯកឧត្តមយឹមសុខុមប្រធានក្រុមប្រឹក្សាខេត្តឯកឧត្តមបណ្ឌិតជាមច័ន្ទសោភ័ណ្ឌអភិបាលនៃគណៈអភិបាលខេត្តកំពង់ស្ពឺអញ្ជើញជាអធិបតីភាពក្នុងពិធីចែកជូននៅវិញ្ញាបនបត្រសម្គាល់ម្ចាស់អចលនវត្ថុបានកម្មសិទ្ធិជូនប្រជាពលរដ្ឋចំនួន9ភូមិរួមមានភូមិបន្ទាយរកាភូមិក្រសាំងខ្ពស់ភូមិត្រពាំងព្រៃភូមិក្រាំងកភូមិក្រាំងក្រូចភូមិដកពភូមិព្រៃតតឹងភូមិដងនិងភូមិព្រៃកាហិច
ស្រុកភ្នំស្រួចដែលមានក្បាលដីសរុបចំនួន 8,424 ព្រមទាំងមានការអញ្ជើញចូលរួមលោកស្រីតំណាងមន្ទីរជុំវិញខេត្តកងកម្លាំងទាំង3និងបងប្អូនប្រជាពលរដ្ឋផងដែរពិធីនេះប្រារព្ធនៅសាលាឃុំក្រាំងដីវាយលោកតាប់ម៉ាឡៃប្រធានមន្ត្រីរៀបចំដែនដីនគររូបនីយកម្មសំណង់និងសូរិយាដីខេត្តមានប្រសាសន៍ថាចែកបានកម្មសិទ្ធិដីធ្លីជូនបងប្អូនប្រជាពលរដ្ឋមកពី9ភូមិក្នុងឃុំក្រាំងដីរាយចំនួន 8,424 ក្បាលដីមានន័យថាបានបញ្ចប់វិវាទនិងទំនាស់ក្នុងមូលដ្ឋានថែមទាំងបំពេញតម្រូវការចាំបាច់សម្រាប់ប្រើប្រាស់បងប្អូនតាមផ្លូវច្បាប់ផងដែរឯកឧត្តមបណ្ឌិតជាមច័ន្ទសភ័នបានកោតសរសើរនឹងវិដំឡៃខ្ពស់ចំពោះកិច្ចខិតខំប្រឹងប្រែងរបស់ក្រមការងារវត្តដីធ្លីទទួលបានលទ្ធផលល្អប្រសើរឯកឧត្តមក៏បានសង្កត់ធ្ងន់ថាសូមឲ្យប្រជាពលរដ្ឋមន្ត្រីរាជការសហការជាមួយអាជ្ញាធរចំណាត់ការទៅលើក្មេងទំនើងលបែងស៊ីសងគ្រប់ប្រភេទបញ្ហាគ្រឿងញៀននិងចរាចរណ៍ផ្លូវគោកដែលធ្វើឲ្យប៉ះពាល់ដល់ធនធានមនុស្សសេដ្ឋកិច្ចសម្ដាប់ធ្នាប់ក្នុងឃុំសង្កាត់មានសុវត្ថិភាពនៃរាជរដ្ឋាភិបាលកម្ពុជានីតិកាលទី7ដែលមានសម្ដេចមហាវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រជាជនកម្ពុជាបានដាក់ចេញនូវយុទ្ធសាស្ត្របញ្ញកោនដំណាក់កាលទី1ដោយបានដាក់ចេញនូវយុទ្ធសាស្ត្រដើម្បីកំណើនការងារសមធម៌ប្រសិទ្ធភាពនិងចីរភាពព្រមទាំងបានកំណត់យកអាទិភាពគន្លឹះ5គឺមនុស្សផ្លូវទឹកភ្លើងនិងបច្ចេកវិទ្យាជាពិសេសបច្ចេកវិទ្យា Digital សម្រាប់ឆ្លើយតបទៅនឹងបដិវត្តឧស្សាហកម្មទី4និងបរិវត្តកម្ម Digital នៃសេដ្ឋកិច្ចនិងសង្គមទន្ទឹមនេះការគ្រប់គ្រងនិងការធ្វើទំនើបកម្មនគររូបនីយកម្មជាមុំមួយនៃការអនុវត្តយុទ្ធសាស្ត្របញ្ញកោនដោយបន្តដំណើរការកែតម្រង់ដីធ្លីជំរុញការចុះបញ្ជីនិងការដោះស្រាយវិវាទដីធ្លីក្រៅប្រព័ន្ធតុលាការក្នុងគោលដៅគ្រប់គ្រងអភិវឌ្ឍវិស័យដីធ្លីឲ្យបានត្រឹមត្រូវកាត់បន្ថយវិវាទឲ្យកាន់តែមានប្រសិទ្ធភាពឯកឧត្តមក៏បានផ្ដាំផ្ញើឲ្យបងប្អូនម្ចាស់កម្មសិទ្ធិចេះថែរក្សាប្លង់ដីនិងប្រើប្រាស់ឲ្យមានប្រយោជន៍ហាមកុំឲ្យដាក់ខ្ចីលុយដើម្បីលេងល្បែងខុសច្បាប់ផ្សេងៗដែលបណ្ដាលឲ្យមានការខាតបង់ថ្ងៃអនាគតផងដែរទរដ្ឋសនិកជនជាទីគោរពយើងងាកមកមើលព័ត៌មានជាបន្តវគ្គបណ្ដុះបណ្ដាលស្ដីពីការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2024នៅខេត្តកំពង់ស្ពឺនៅសាលាប្រជុំលេខាធិការដ្ឋានរៀបចំការបោះឆ្នោតខេត្តកំពង់ស្ពឺបានរៀបចំពិធីបើកវគ្គបណ្ដុះបណ្ដាលស្ដីពីការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2024លោកតូចបូលីវ៉ាអភិបាលរងនៃគណៈអភិបាលខេត្តបានមានប្រសាសន៍ថាការបណ្ដុះបណ្ដាលមានរយៈពេល2ថ្ងៃនេះផ្ដោតទៅលើប្រធានបទសំខាន់ៗមួយចំនួនដូចជាបទបញ្ញត្តិពាក់ព័ន្ធនឹងការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតដែលមានចែងក្នុងច្បាប់ស្ដីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រទូនីតិនិងភារកិច្ចរបស់លធខបកបខសនិងកជប3ដំណើរប្រព្រឹត្តទៅនៃការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតជំហានទាំង4នៃការចុះឈ្មោះបោះឆ្នោតនិងករណីផ្សេងពាក់ព័ន្ធនឹងការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោត
នីតិវិធីនៃការស្នើសុំនិងការចេញឯកសារបញ្ជាក់អត្តសញ្ញាណបម្រើឲ្យការចុះឈ្មោះបោះឆ្នោតនិងលិខិតបញ្ជាក់ទីលំនៅក្នុងឃុំសង្កាត់ការប្រើប្រាស់ទម្រង់នឹងការវិខ្ចប់សម្ភារៈឯកសារការវិខ្ចប់ការបញ្ជូននិងការត្រួតពិនិត្យស្បោងខបញ្ជូនលថខបនិងស្បោងកបញ្ជូនទៅកចបការបិទផ្សាយបញ្ជីបោះឆ្នោតដំបូងការដាក់ការទទួលនិងការដោះស្រាយពាក្យបណ្ដឹងតាក់ទងនឹងដំណើរការនៃការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតការណែនាំអំពីឧបករណ៍និងកម្មវិធីចុះឈ្មោះបោះឆ្នោតការប្រើប្រាស់ផ្ទាំងកម្មវិធី Dashboard តាមប្រព័ន្ធកុំព្យូទ័រប្រើប្រាស់សម្រាប់ការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតលោកបានបន្ថែមថាការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតត្រូវធ្វើតាមប្រព័ន្ធកុំព្យូទ័រនិងការបញ្ជូនតាមប្រព័ន្ធអ៊ីនធឺណិតមកនាយកដ្ឋានគ្រប់គ្រងទិន្នន័យអ្នកបោះឆ្នោតនិងបញ្ជីបោះឆ្នោតជាប្រចាំដើម្បីរៀបចំបញ្ជីបោះឆ្នោតដំបូងសម្រាប់បិទផ្សាយបម្រើឲ្យគោលដៅនៃការប្តឹងតវ៉ាឬនឹងការប្តឹងជំទាស់បន្ទាប់មកផ្ដល់សុពលភាពជាបញ្ជីបោះឆ្នោតផ្លូវការឆ្នាំ2024សម្រាប់ប្រើប្រាស់តាមតម្រូវការនៃច្បាប់ផងដែរទូរទស្សនិកជនជាទីគោរពយើងងាកមកមើលព័ត៌មានជាបន្តសាលារៀនសុវណ្ណភូមិបើកយុទ្ធនាការទីផ្សារថ្មីទីតាំងថ្មីទី42សាខាស្ទឹងមានជ័យ2សាលារៀនសុវណ្ណភូមិបានបើកយុទ្ធនាការផ្សព្វផ្សាយទីផ្សារទីតាំងថ្មី42សាខាស្ទឹងមានជ័យទី2និងផ្ដល់ជូននូវការសិក្សារយៈពេល6ខែដោយឥតគិតថ្លៃដើម្បីអបអរសាទរទីតាំងថ្មីនិងបើកទទួលចុះឈ្មោះចាប់ពីថ្ងៃនេះតទៅសាលារៀនសុវណ្ណភូមិគឺជាគ្រឹះស្ថានអប់រំឯកជនដ៏រឹងមាំនៅក្នុងព្រះរាជាណាចក្រកម្ពុជាថ្លែងក្នុងពិធីបើកយុទ្ធនាការផ្សព្វផ្សាយរកទីផ្សារទីតាំងថ្មីទី42សាខាស្ទឹងមានជ័យទី2នាព្រឹកថ្ងៃទី24ខែសីហាឆ្នាំ2024លោកខឹមផុនប្រធាននាយកប្រតិបត្តិសាលារៀនសុវណ្ណភូមិនៃស្ថាប័នអប់រំ NTC Group បានបញ្ជាក់ថាសាលារៀនសុវណ្ណភូមិទីតាំងថ្មី42សាខាស្ទឹងមានជ័យទី2ត្រូវបានរៀបចំយុទ្ធនាការផ្សព្វផ្សាយក្នុងគោលបំណងផ្សព្វផ្សាយពីសេវាកម្មអប់រំរបស់សាលារៀនសុវណ្ណភូមិទៅដល់សាធារណជនទាំងអស់ក៏ដូចជាបញ្ជ្រាបនូវព័ត៌មានទាំងអស់ដែលសាលារៀនសុវណ្ណភូមិមានជាចុងក្រោយលោកខឹមផុនបានថ្លែងអំណរគុណដល់មាតាបិតាសិស្សទាំងអស់ដែលតែងតែគាំទ្រសាលារៀនសុវណ្ណភូមិហើយមកទល់ពេលនេះសាលារៀនសុវណ្ណភូមិមានចំនួន42ទីតាំងទូទាំងប្រទេសដោយមានសិស្សានុសិស្សកំពុងសិក្សានៅសាលារៀនសុវណ្ណភូមិប្រមាណ 70,000 នាក់ទូទាំងរាជធានីខេត្តសូមបញ្ជាក់ថានាឆ្នាំ2025ខាងមុខនេះលោកអុកញ៉ាជាធីឡាយអគ្គនាយកស្ថាប័នអប់រំ NTC Group រួមទាំងថ្នាក់ដឹកនាំកំពុងរៀបចំសាងសង់អគារសិក្សាសាលារៀនសុវណ្ណភូមិទាំងនៅក្នុងរាជធានីភ្នំពេញនិងនៅតាមបណ្ដាខេត្តហើយព័ត៌មានដែលបានផ្សព្វផ្សាយជូននាពេលនេះពិតជាសំខាន់ខ្លាំងណាស់សម្រាប់អស់លោកលោកស្រីអាណាព្យាបាលដែលត្រៀមនឹងបញ្ជូនកូនកូនមកសាលារៀនដែលមានកូនគ្រប់អាយុត្រូវចូលរៀនហើយជាទូទៅសាលារៀនសុវណ្ណភូមិទទួលសិស្សឲ្យចូលរៀនមានអាយុចាប់ពី3ឆ្នាំឡើងព្រោះថាការងារអប់រំសំខាន់ណាស់នៅពេលអាណាព្យាបាលបានបញ្ជូនកូនមកសាលារៀនឲ្យត្រូវអាយុរបស់គាត់គឺជួយកូនកូនគាត់បានច្រើនណាស់នៅសុវណ្ណភូមិទីតាំងស្ទឹងមានជ័យទី2របស់យើង
ដោយសារវាជាទីតាំងថ្មីហើយនៅក្បែរហ្នឹងក៏យើងមានសវណ្ណភូមិច្រើនទៀតដែរនៅជុំវិញហ្នឹងប៉ុន្តែយើងធ្វើក្នុងករណីពិសេសមួយថាយើងផ្ដល់ជូនជាការជាអាហារូបករណ៍ពិសេសនៅក្នុងន័យមួយថាយើងឲ្យអាជីវកម្មសិស្សគាត់មានការបន្ធូរបន្ថយទៅលើជីវភាពរបស់គាត់ខ្លះគឺយើងអនុញ្ញាតឲ្យគាត់រៀនឬក៏យើងផ្ដល់ជូនពិសេសសិក្សា6ខែឥតគិតថ្លៃនៅក្នុងន័យនេះខ្ញុំចង់ជំរាបជូនដែរថាអស់លោកលោកស្រីនៅពេលដែលសម្រេចចិត្តបញ្ជូនកូនមកចូលរៀននៅសាលារៀនសវណ្ណភូមិរបស់យើងនឹងទទួលបាននៅអាហារូបករណ៍ពិសេសឬការបញ្ចុះតម្លៃពិសេសគឺសិក្សា6ខែឥតគិតថ្លៃហើយគោលដៅដែលយើងធ្វើនេះគឺយើងចង់ផ្ដល់ឱកាសឲ្យអស់លោកស្រីលោកពូអ្នកមីងដែលមានកូនត្រូវដល់អាយុទៅចូលសាលានឹងមានឱកាសជាមួយសវណ្ណភូមិផងក៏ដូចជាការជួយបន្ធូរនៅបន្ទុកការចំណាយរបស់គាត់ផងស្របពេលដែលយើងកំពុងទទួលនៅវិបត្តិសេដ្ឋកិច្ចខ្លះដែរសម្រាប់ពេលបច្ចុប្បន្ននេះអញ្ចឹងហើយអ្វីដែលសវណ្ណភូមិធ្វើគឺចង់ឲ្យកូនមានឱកាសចូលរៀនជាមួយសវណ្ណភូមិស្របពេលដែលយើងកំពុងតែសម្ពោធឬក៏កំពុងតែដំណើរការនៅទីតាំងថ្មីរបស់យើងហើយខ្ញុំចង់យកឱកាសនេះជម្រាបជូនអស់លោកស្រីថាមកដល់ពេលនេះសវណ្ណភូមិរបស់យើងមានទីតាំងដែលកំពុងដំណើរការហ្នឹងយើងសរុបទូទាំងប្រទេសតែម្ដងយើងមានចំនួន42ហើយអញ្ចឹងទីតាំងនេះជាទីតាំងទី42ជាទីតាំងចុងក្រោយនៅក្នុងឆ្នាំ2024ហើយនៅ2025យើងនឹងមាន4-5កន្លែងទៀតដែលយើងត្រូវដាក់ឲ្យដំណើរការព្រោះយើងកំពុងសាងសង់នៅក្នុងពេលបច្ចុប្បន្ននេះហើយបើយើងគិតទៅសិស្សរបស់យើងទូទាំងប្រទេសយើងមានសរុបជាង 70,000 នាក់ហើយបុគ្គលិករបស់យើងជុំវិញ 3,700 នាក់សរុបទាំងអស់ទូទាំងប្រទេសក្នុងចំណោម42ទីតាំងរបស់យើងហ្នឹងបាទខ្ញុំចង់យកឱកាសនេះដែរជម្រាបជូនដល់លោកស្រីជាពិសេសមាតាបិតាដែលមានកូនដល់អាយុត្រូវចូលសាលាក៏បីគួរទៅបញ្ជូនគាត់មកចូលសាលាឬក៏មកចូលរៀនឲ្យទាន់ពេលហើយនៅសវណ្ណភូមិយើងទទួលកូនទទួលសិស្សចាប់ពីអាយុ3ឆ្នាំអញ្ចឹងនៅពេលដែលកូនដល់អាយុ3ឆ្នាំដែលត្រូវអាយុត្រូវចូលសាលាហ្នឹងក៏បីគួរទៅបញ្ជូនគាត់មកសាលានៅពេលដែលគាត់ចូលសាលានៅក្នុងកម្រិតអាយុមួយដល់ត្រឹមត្រូវធ្វើឲ្យកូនលោកពូនមីងកូនលោកស្រីគាត់អាចមានគ្រឹះរឹងមាំសម្រាប់គាត់បន្តនៅថ្នាក់មត្តេយ្យក៏ដូចជាបឋមសិក្សាក៏ដូចជាថ្នាក់ឧត្តមសិក្សានៅពេលអនាគតផ្ទុយទៅវិញបើសិនបើលោកពូនមីងទុកកូននៅផ្ទះហើយចាំឲ្យគាត់ចូលនៅក្នុងកម្រិតថ្នាក់ទី1តែម្ដងឧទាហរណ៍អញ្ចឹងអាចនឹងជួបបញ្ហាច្រើនសម្រាប់គាត់អញ្ចឹងខ្ញុំចង់អំពាវនាវក៏ដូចជាផ្ដល់នៅដំណឹងជាពិសេសសម្រាប់អស់លោកស្រីថាបើកូនដល់អាយុត្រូវចូលសាលាបញ្ជូនមកសាលាហើយបើនៅក្នុងតំបន់ស្ទឹងមានជ័យបញ្ជូនមកសាលារៀនសវណ្ណភូមិដោយសារយើងមានការផ្តល់ជូនពិសេសគឺសិក្សា6ខែឥតគិតថ្លៃទ្រឹស្ដីសិក្ខាជនជាទីគោរពព័ត៌មានជាតិដែលលោកលោកស្រីបានទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះហើយជាបន្តសូមអញ្ជើញទស្សនាព័ត៌មានអន្តរជាតិវិញម្ដងខណៈពេលនេះនាងខ្ញុំនិងក្រុមការងារសូមអរគុណនិងសូមជម្រាបលា